បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទមាននៅប្រយោគសន្ទនាមួយចំនួនដែលធ្វើឡើងនៅកន្លែងការរងចាំឡានក្រុងបាទមានន័យថាធ្វើនៅចំណតរងចាំឡានក្រុងបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរយើងទៅមើលនៅការសន្ទនាទាំងអស់គ្នាបាទទី1 Excuse me How can I help you? Excuse me, how can I help you? បាទអធិស្ឋានតើខ្ញុំអាចជួយអ្វីបានទេឬក៏អធិស្ឋានតើខ្ញុំអាចជួយអ្វីអ្នកបានទេបាទយើងអាចថែមពាក្យអ្នកមួយទៀតបានទី2 You have been waiting here for a long time. You have been waiting here for a long time. But for a long time កន្លែងនេះគឺមានន័យថាអស់រយៈពេលយូរជាយូរអស់រយៈពេលយូរហើយណាបាទអូខេnumber 3 My house is over there. My house is over there ផ្ទះរបស់ខ្ញុំគឺនៅទីនោះបាទ But I cannot cross the road. Cars run so fast. But I cannot cross the road. Cars run so fast. បាទប៉ុន្តែបាទ យើងប្រើថាប៉ុន្តែខ្ញុំមិនអាចឆ្លងផ្លូវបានទេឡានបើកលឿនណាស់បាទ so fast យើងប្រើថាលឿនបាទលឿនណាស់អូខេប្រយោគទី4 I see the traffic here is terrible. I see the traffic here is terrible បាទខ្ញុំយល់ចរាចរណ៍នៅទីនេះគឺអាក្រក់ណាស់បាទ terrible មានន័យថា so bad អញ្ចឹងមានន័យថាវាអាក្រក់ណាស់អូខេឥឡូវយើងទៅប្រយោគទី5 Do you want me to cross the road with you? Do you want me to cross the road with you? តើអ្នកត្រូវការខ្ញុំឆ្លងផ្លូវជាមួយអ្នកដែរឬទេទី6 That is great បាទយើងអាចនិយាយថា That is great ឬក៏យើងអាចនិយាយឲ្យខ្លី That's great បាទយើងបញ្ចេញខ្យល់ S ណា That's great បាទល្អណាស់ឬក៏អស្ចារ្យណាស់បាទមានន័យថាគំនិតល្អណាស់ទី7 Thanks a lot It's very kind of you Thanks a lot It's very kind of you បាទអរគុណខ្លាំងមែនទែនឬក៏អរគុណច្រើនអ្នកពិតជាចិត្តល្អណាស់បាទទី8 You're welcome I love helping people You're welcome I love helping people បាទមិនអីទេឬក៏បាទកន្លែងនេះគឺខ្ញុំបកឲ្យស្រួលស្ដាប់ណាបាទ you are welcome គឺដូចថាពេញចិត្តរីករាយនឹងការជួយហ្នឹងណាបាទឬក៏យើងអាចថាអូមិនអីទេ I love helping people មានន័យថាគឺគាត់ពេញចិត្តឬក៏គាត់ស្រឡាញ់ចូលចិត្តនៅក្នុងការជួយមនុស្សបាទអញ្ចឹងគឺយើងបកថាខ្ញុំចូលចិត្តនៅក្នុងការជួយមនុស្សOkay. You're welcome យើងនិយាយសំឡេងឲ្យខ្លី You're welcome សំឡេងវាដូចនឹងពាក្យ your ធម្មតាដែរបាទ your បាទអញ្ចឹងយើងទៅដល់
but situation 2 មានន័យថាស្ថានភាពទី2 excuse me អធិស្ឋានឬក៏សូមអភ័យទោស what can I do for you what can I do for you តើខ្ញុំអាចជួយអ្វីអ្នកបានដូចទៅនឹងឃ្លាមុនដែរ what can I do for you បានអញ្ចឹងប្រយោគពីរនេះគឺយើងអាចប្រើបានដូចគ្នាបាទជាមួយនឹង how can I help you និង what can I do for you បាទ number 3 can you help me finding the way to the post office can you help me finding the way to the post office តើអ្នកអាចជួយខ្ញុំរកផ្លូវទៅកាន់ប៉ុស្តិ៍ប្រៃសណីយ៍បានដែរឬទេបាទ post office យើងប្រែថាប៉ុស្តិ៍ប្រៃសណីយ៍បាទអញ្ចឹងបើសិនជាយើងឲ្យគេជួយរកផ្លូវទៅកន្លែងផ្សេងទៀតដូចជាផ្សារបាទដូចជាសាលារៀនដូចជារោងភាពយន្តយើងគ្រាន់តែដូរកន្លែង post office ហ្នឹងដាក់ឈ្មោះទីកន្លែងដែលយើងចង់ឲ្យគេរកបាទបើទៅសាលាយើងដូរទៅជា the school ឬក៏ the cinema រោងភាពយន្តបាទផ្សេងៗទៀតទៅ number 4 it is far from here it is far from here បាទវាគឺឆ្ងាយពីទីនេះ I think you should take a bus I think you should take a bus ខ្ញុំគិតថាអ្នកគួរតែជិះឡានក្រុងវិញបាទ number 5 but I don't know which bus pass by the office but I don't know which bus pass by the office បាទកន្លែង pass by ហ្នឹងគឺមានន័យថាជិះកាត់ណាបាទ pass by ជិះកាត់បាទប៉ុន្តែខ្ញុំមិនដឹងថាឡានក្រុងមួយណាជិះកាត់ប៉ុស្តិ៍ប្រៃសណីយ៍ទេណា number 6 you can take the bus number 3 you can take the bus number 3 បាទអ្នកអាចជិះឡានក្រុងលេខ03អ្នកអាចជិះឡានក្រុងលេខ03បាទ take ប្រែថាជិះឡើងជិះណា take បាទ it will take about 20 minutes it will take about 20 minutes បាទវានឹងចំណាយពេលប្រហែល20នាទីបាទអញ្ចឹង take ហ្នឹងយើងបកប្រែថាចំណាយពេលម្ដងបាទវានឹងធ្វើការជិះរយៈពេល20នាទីហ្នឹងណាក្នុងន័យ take ហ្នឹងគឺប្រើអត្ថន័យវាបានច្រើនណាបាទ about ប្រែថាប្រហែលណាបាទ number 8 the bus is coming the bus is coming you will get in that bus you will get in that bus បាទឡានគឺកំពុងមកហើយឬក៏ឡានក្រុងកំពុងមកហើយបាទអ្នកនឹងត្រូវចូលឡានក្រុងមួយនោះបាទអ្នកនឹងត្រូវចូលឡានក្រុងមួយនោះបាទ get in ហ្នឹងមានន័យថាគឺចូលទៅក្នុងឡើងជិះដែរបាទ get in គឺប្រែថាឡើងជិះឬក៏ចូលទៅក្នុងហ្នឹង number 9 have a nice day have a nice day បាទប្រែថាសូមសំណាងល្អសូមសំណាងល្អ
បាទអញ្ចឹងប្រយោគរបស់យើងការសន្ទនារបស់យើងគឺបានមកដល់ទីបញ្ចប់ហើយសង្ឃឹមថា sentence ទាំងអស់នេះនឹងអាចជួយបងប្អូនទាំងអស់គ្នានៅក្នុងការធ្វើការសន្ទនាផងដែរបាទក៏សូមអរគុណទៅដល់ការទស្សនារបស់បងប្អូនហើយកុំភ្លេចជួយ Subscribe វីដេអូដើម្បីបាននៅវីដេអូបន្ទាប់ផងដែរបាទ